ដែលយើងបានដឹងរួចមកហើយជាង50ឆ្នាំក្រោមការគ្រប់គ្រងរបស់អាណានិគមមានស្ថាប័នមជ្ឈមសិក្សាតែមួយគត់នៅប្រទេសកម្ពុជាគឺអនុវិទ្យាល័យស៊ីសុវត្ថិដែលក្រោយមកនៅឆ្នាំ1935បានក្លាយទៅជាវិទ្យាល័យក្នុងរង្វង់ឆ្នាំ1899អ្នកស្រាវជ្រាវជាតិបារាំងឈ្មោះអូគុយប៉ាវីនៅប៉ារីសបានយកជនជាតិខ្មែរប្រហែលជា10នាក់ឬក៏ច្រើនជាងនេះទៀតទៅរៀននៅស្រុកបារាំងហើយតាមសំណើរបស់គាត់ផ្នែកពិសេសមួយនៃសាលាអាណានិគមនៅប៉ារីសបានត្រូវបង្កើតឡើងសម្រាប់សិស្សមកពីឥណ្ឌូចិនប៉ុន្តែនៅក្នុងឆ្នាំ1905ប្រហែលជាមានខ្មែរតែម្នាក់គត់ដែលនៅសាលានោះគេប្រហែលជាយល់នៅមូលហេតុនោះយ៉ាងច្បាស់បានតាមរយៈអត្ថបទមួយនៅសាលាដែលសរសេរឡើងដោយស្ដេចកិត្តិសរតរបស់ឡាវថាពីព្រោះខ្ញុំរៀនបានត្រឹមតែកម្រិតថ្នាក់ទី2នៃសាលាបឋមសិក្សាខ្ញុំពិបាកនឹងរៀនឲ្យទាន់សិស្សដទៃទៀតណាខ្ញុំពុំអាចយល់អ្វីដែលត្រូវបានពន្យល់នោះឡើយហើយខ្ញុំយល់ឃើញថាជាការចំណាយពេលឥតប្រយោជន៍គ្មានផ្លូវអ្វីនឹងរៀនឲ្យទាន់សិស្សវៀតណាមដែលគេបានរៀននៅសាលាមជ្ឈមសិក្សានៅវៀតណាមហើយនោះទេកម្រិតសិក្សាដែលប្អូនប្រុសរបស់ខ្ញុំចិត្តរត់ហើយនឹងខ្ញុំបានមកជួបប្រទេសនៅឯសាលាអាណានិគមនេះវាចោទជាបញ្ហាយូរណាស់មកហើយដល់សិស្សឡាវនៅកម្ពុជាដែលមករៀននៅទីនេះមុនយើងព្រោះហេតុដូចនេះហើយអ្នកដែលបានត្រឡប់ទៅប្រទេសវិញក្រោយពីរៀន3ឬ4ឆ្នាំនៅសាលាអាណានិគមនោះគេទទួលបានចំណេះវិជ្ជាតិចតួចណាស់មិនសមស្របនឹងពេលវេលាដែលគេចំណាយដើម្បីរៀនសូត្រនោះឡើយឆ្នាំកន្លងមកក្នុងដំណើរទស្សនកិច្ចចេញពីទីក្រុងភ្នំពេញស្ដេចស៊ីសុវត្ថិបានទៅដល់សាលានោះហើយយកបុត្រព្រះអង្គ2រូបនិងឯកសារជនខ្មែរម្នាក់ទៀតឲ្យចូលរៀនក្នុងសាលានោះទោះបីជាគេឲ្យគ្រូម្នាក់បង្រៀនផ្ទាល់ក៏ដោយខ្មែរទាំង3រូបនោះរៀនបានតែ1ឆ្នាំប៉ុណ្ណោះហើយត្រឡប់មកប្រទេសវិញក្នុងខែកក្កដាឆ្នាំ1907គឺមានតែបុត្រទី3របស់ស៊ីសុវត្ថិគឺស្ដេចមូនីវងដែលបានចូលរៀនបណ្ឌិតសភាយោធាមួយហើយបានបន្តការសិក្សារបស់ព្រះអង្គនៅស្រុកបារាំងអ្នកដទៃទៀតបានចាក់ចែងពីស្រុកបារាំងជាមួយនឹងប្អូនប្រុសរបស់កិត្តិសរតព្រោះអ្នកទាំងនោះមានការរអាដោយឃើញគេធ្វើទណ្ឌកម្មកិត្តិសរតដែលហ៊ានតវ៉ានិងលើកសំណើផ្សេងផ្សេងទាក់ទងទៅនឹងការសិក្សារបស់គាត់ដោយគ្មានការពិភាក្សាជាមួយនាយកសាលាជាមុនគឺជាការសំខាន់ណាស់ដែរក្នុងការប្រៀបធៀបរវាងបទពិសោធន៍ទាំងនេះជាមួយនឹងបទពិសោធន៍នៅប្រទេសភូមាដែលជាប្រទេសកាន់ព្រះពុទ្ធសាសនាមួយដែរនៅអាស៊ីអាគ្នេយ៍ដែលស្ថិតក្រោមការគ្រប់គ្រងរបស់អាណានិគមតាមពិតប្រទេសកម្ពុជាស្ថិតនៅក្រោមអាណានិគមក្រោយប្រទេសភូមាប៉ុន្តែប្រការនេះមិនពន្យល់ពីការមិនយកចិត្តទុកដាក់របស់អាណានិគមអស់រយៈពេល50ឆ្នាំមកនោះទេនៅឆ្នាំ1908និស្សិតភូមិមា6នាក់បានត្រឡប់មកពីទីក្រុងរង្កន់វិញដោយប្រឡងជាប់ជាអ្នកច្បាប់នៅប្រទេសអង់គ្លេសពួកគេបានចូលរួមក្នុងសមាគមយុវជនពុទ្ធសាសនាជាតិនិយមដែលបង្កើតឡើងនៅឆ្នាំ1906ហើយក៏នាំគ្នាចេញផ្សាយកាសែតក្នុងស្រុកមួយឈ្មោះសូរិយានៅក្នុងឆ្នាំ1911ការលេចមុខលេចមាត់របស់និស្សិតកម្ពុជាកើតមានក្នុងរយៈពេល20ឆ្នាំក្រោយមកប៉ុណ្ណោះក្នុងឆ្នាំនោះគឺឆ្នាំ1936មានសិស្សខ្មែរតិចជាង 6,000 នាក់ដែលរៀននៅសាលាបឋមសិក្សាការខ្វះខាតស្ទើរតែទាំងស្រុងនៃសិក្សាធិការទំនើបនៅប្រទេសកម្ពុជាក្រោមការគ្រប់គ្រងរបស់បារាំងនោះបានធ្វើឲ្យមានការស្មុគស្មាញកាន់តែខ្លាំងឡើងនៅពេលដែលប្រទេសនេះឈ
ានចូលទៅក្នុងពិភពលោកនាសតវត្សទី20ក្នុងអំឡុងទសវត្សឆ្នាំ1940បញ្ញវន្តមានតិចហើយនៅឆ្ងាយពីគ្នាទៀតផងប៉ុន្តែនៅក្នុងប្រទេសដែលអន់ថយខាងសេដ្ឋកិច្ចបំផុតទី2នៅអាស៊ីខាងកើតនេះបញ្ញវន្តទាំងនោះពុំបានបង្កើតជាកម្លាំងជំរុញមួយសម្រាប់ឲ្យមានការផ្លាស់ប្ដូរលទ្ធិរបស់ខ្លួនទេហើយបាននិយាយឲ្យចំនៃពិតទៅគេថែមទាំងស្ថិតនៅក្នុងវណ្ណៈដោយឡែកពីគ្នាទៀតផងរឿងនេះបានក្លាយទៅជាបញ្ហានយោបាយមួយក្នុងសម័យប៉ុលពតកម្លាំងអភិរក្សនិយមនិងប្រពៃណីនិយមបានដាក់ឲ្យគេនៅមួយកន្លែងអស់ពេលជាយូរនៅត្រង់កន្លែងដែលពិតជាបានចាត់ចែងធ្វើសកម្មភាពនយោបាយដោយឯករាជ្យនោះគេតែងតែបានបង្ហាញនៅការមើលស្រាលដល់ជនស្នេហាជាតិដទៃទៀតដែលពុំសូវចេះដឹងប៉ុន្តែមួយផ្នែកដោយសកម្មភាពរបស់បញ្ញវន្តទាំងនោះបានមានការជាប់ពាក់ទងជាប្រពៃណីនិងព្រះសង្ឃគេក៏ទទួលបាននៅកិត្តិយសអនុភាពនិងការគោរពយ៉ាងខ្លាំងដែរហើយនិន្នាការនេះបានជាឥទ្ធិពលយ៉ាងច្រើនដល់ចលនាកុម្មុយនីសដោយដែលវាបានជាឥទ្ធិពលលើផ្នែកដទៃទៀតរបស់សង្គមដែរលទ្ធិសម័យទំនើបបានរងនឹងការគាបសង្កត់ពីសំណាក់អាណានិគមនិងពួករាជានិយមផងដែរហើយប្រការនេះធ្វើឲ្យអ្នកដែលមានការសិក្សាខ្ពស់ហើយត្រូវបង្ខំចិត្តរងចាំឱកាសល្អនោះមានការក្តៅក្រហាយជាខ្លាំងទីបំផុតដោយសារតែមានការរីកចម្រើនយ៉ាងឆាប់រហ័សខាងផ្នែកប្រព័ន្ធសិក្សាធិការនោះគេក៏ទទួលបាននៅឱកាសល្អដោយដែលយើងបានដឹងនៅក្នុងចម្ពោះក្រោយក្រោយទៀតនៅចំពេលដែរការបង្កើតសាលាបាលីជាន់ខ្ពស់ដែលមានឥទ្ធិពលខ្លាំងដល់ជីវភាពនយោបាយជាតិនោះការផ្ទុះឡើងនៃសង្គ្រាមលោកលើកទី1នាឆ្នាំនោះក៏បានផ្ដល់ដល់ជនខ្មែរនៅទស្សនៈដែលមិនធ្លាប់មានពីមុនមកមួយស្ដីពីឆាកនយោបាយអន្តរជាតិនៅក្នុងឆ្នាំ1915នៅពេលដែលស្ដេចស៊ីសុវត្ថិបានអំពាវនាវឲ្យប្រជាជនបួងសួងឲ្យពរជ័យដល់កងទ័ពបារាំងនោះប្រជាជនបានបញ្ចេញនូវប្រតិកម្មដោយសម្ដែងនូវជំនឿថាកងទ័ពបារាំងកាន់តែខ្សោយហើយហើយនៅពេលដែលមានការកេណ្ឌអ្នកបម្រើស៊ីវិលប្រជាជនក៏ដឹងថាបារាំងខ្វះកម្លាំងមនុស្សតែពិតទៅជនជាតិខ្មែរមួយចំនួនបានត្រូវគេបញ្ជូនឲ្យទៅច្បាំងជួយច្បាំងបារាំងនៅអឺរ៉ុបក្រោយពីពេលដែលជនទាំងនោះត្រឡប់មកវិញបន្ទាប់ពីសង្គ្រាមចប់ហើយនោះមន្ត្រីបារាំងបាននៅតាមខេត្តនានាបានបញ្ជាឲ្យបំបែកជួពួកគេឲ្យបានឆាប់រហ័សហើយហាមមិនឲ្យប្រមូលផ្ដុំគ្នាវិញឡើយប៉ុន្តែយ៉ាងហោចណាស់ក៏មានជនម្នាក់ឈ្មោះប៉ាច់ឈើនដែលជាអ្នកបកប្រែឲ្យកងទ័ពបារាំងនោះបានក្លាយទៅជាជនដ៏សំខាន់មួយរូបក្នុងលទ្ធិជាតិនិយមខ្មែរនារយៈកាល20ឆ្នាំក្រោយមកនៅក្នុងអំឡុងពេលនោះឯងគាត់ធ្វើការនៅយានដ្ឋានមួយនៅទីក្រុងភ្នំពេញនៅជនជាតិខ្មែរមួយរូបទៀតឈ្មោះខឹមទឹកដែលធ្លាប់ច្បាំងនៅស្រុកបារាំងដែរនោះបានជ្រើសរើសយកអាជីពផ្សេងដោយបានចូលបម្រើការដោយបានចូលបម្រើការឲ្យអាណានិគមមកទល់នឹងឆ្នាំ1945គាត់បានធ្វើជាអភិបាលខេត្តកំពតហើយរស់នៅក្នុងប្រណិតភាពជាប្រពៃណីនារដូវក្តៅឆ្នាំនោះនៅពេលដែលធ្លួសារស្ដេចនិងអ្នកដតីមើលឃើញថារចនាសម្ព័ន្ធនយោបាយជាប្រពៃណីត្រូវទទួលការគំរាមកំហែងខឹមទឹកបានអំពាវនាវហៅបារាំងឲ្យបង្កើតការត្រួតត្រារបស់គេឡើងវិញទយគ្នាពីប៉ាឆឿននៅពេលនោះគាត់បានស្នើឲ្យពួកកុម្មុយនីសវៀតណាមជួយនៅចុងទសវត្សឆ្នាំ1940ខឹមទឹកបានចូលរួមក្នុងចលនានយោបាយដែលគ្រប់គ្រងនិងស្និទ្ធពួករាជានិយមចលនានោះដឹកនាំដោយលន់ណុលដែលទោះជាយ៉ាងនោះក៏ដោយក៏បានគ្រប់គ្រងយ៉ាងខ្លាំងក្លាដល់ឯករាជ្យភាពដែរគ្រួសារស្ដេចដែលជាអ្នកបង្កើតគណៈបកនយោបាយអភិរិយនិយមដំបូងគេនោះគឺព្រះអង្គម្ចាស់ណូរ៉ាន់ដេតព្រះអង្គជាចៅរបស់ណូរ៉ាដាំនិងស៊ីសុវត្ថិនៅក្នុងឆ្នាំ1946ណូរ៉ាន់ដេតបានបង្កើតគណៈបកសេរីនិយមដែលស្និទ្ធនឹងបារាំងនិងគ្រប់គ្រងឲ្យទុករចនាសម្ព័ន្ធប្រទេសនៅដដែលនៅក្នុងទសវត្សឆ្នាំ1920ខ្មែរក្រោមមួយចំនួនតូចដែលប្រហែលមកពីគេមានសិទ្ធិជាពលរដ្ឋបារាំងដោយដែលបារាំងបានផ្ដល់សិទ្ធិនេះឲ្យប្រជាជននៅកូសាំងស៊ីននោះបានផ្ដល់សិទ្ធិនេះឲ្យប្រជាជននៅកូសាំងស៊ីននោះបានធ្វើដំណើរទៅស្រុកបារាំងដើម្បីបន្តការសិក្សាជាន់ខ្ពស់បន្តទៀតសូមបញ្ជាក់កូសាំងស៊ីនស្ថិតនៅក្រោមអាណានិគមមិនមែនអាណាព្យាបាលដូចនៅកម្ពុជាទេជនទាំងនោះរួមមានអ្នកបង្កើត
លទ្ធិជាតិនិយមខ្មែរសម័យទំនើបមួយនោះគឺលោកសង្កត់ថាញ់កើតនៅក្នុងខេត្តត្រាវិញឆ្នាំ1908ថាញ់បានរៀននៅសាលាបឋមសិក្សានៅទីនោះនិងនៅសៃកុនមុននឹងទៅរៀនថ្នាក់មធ្យមសិក្សានៅស្រុកបារាំងគឺនៅម៉ុងប៊ីលីយេនៅទីក្រុងប៉ារីសគាត់បានជាប់សញ្ញាបត្រ Teaching Diploma ហើយបន្តរៀនច្បាប់បានមួយឆ្នាំនៅមហាវិទ្យាល័យក្រុងប៉ារីសមុននឹងត្រឡប់មកឥណ្ឌូចិនវិញនៅឆ្នាំ1933ក្រោយពីបានធ្វើការមួយរយៈខ្លីជាស្មៀននៅបណ្ណាល័យក្រុងភ្នំពេញមកគាត់ក៏ធ្វើជាចៅក្រមនៅខេត្តពោធិ៍សាត់រួចធ្វើជារាជអាជ្ញានៅរាជធានីរួចទីបំផុតជានាយករងនៃវិជាស្ថានពុទ្ធសាសនាគឺប្រហែលជានៅពេលនោះឯងហើយដែលថាញ់បានជួបនឹងបច្ឆើននៅឆ្នាំ1936ជនទាំងពីររូបនេះបានបង្កើតកាសែតជាភាសាខ្មែរលើកដំបូងបំផុតឈ្មោះនគរវត្តបោះតាមលោកមីខែអែលវកេរីជាថាជាកាសែតនិយាយគ្រប់គ្រងកែតម្រង់ជាកណ្ដាលគឺទាមទារឲ្យជនកម្ពុជាចូលរួមកាន់តែច្រើនថែមទៀតក្នុងមុខរបរចំនួនឲ្យមានឱកាសបានរៀនច្រើនជាងមុននិងឲ្យមានការរាប់រកស្មារតីគ្នាដល់ជនកម្ពុជានិងបារាំងការទៀមទាននោះប្រហែលជាបានធ្វើឲ្យពួកវរៈជនប្រពៃណីនិយមកម្ពុជាខ្វល់ខ្វាយជាងបារាំងទៅទៀតព្រោះថាបើសម្រេចដូច្នេះមែនគឺមុខជាធ្វើឲ្យរង្គោះរង្គើដល់ក្រុមអ្នកកាន់អំណាចការប្រឆាំងគ្នារវាងពួកអ្នកបុរាណនិយមខ្មែរនិងពួកអ្នកសម័យនិយមក្នុងវិស័យសាសនាដោយដែលយើងបានដឹងហើយនោះបានផ្ដាំចែងជារូបរាងក្នុងផ្នែកដតីទៀតដែរហើយដូចជាការប្រឆាំងគ្នារវាងបច្ឆើននិងខឹមទឹកជាដើមវាជាចរន្តនយោបាយមួយដែលបានចូលមកលុកលំក្នុងចលនាឯករាជ្យជាតិនៅក្នុងសម័យបញ្ចប់សង្គ្រាមលោកលើកទី2នគរវត្តតាមពិតទៅគឺនិយាយលំលំពីការប្រឆាំងនឹងលទ្ធិអាណានិគមនិយមកាសែតនោះជួនការចុះផ្សាយជាចំហពីការគាបសង្កត់របស់បារាំងដែលពេលនោះនិយាយពីបញ្ហាដូចនោះគឺជាការហ៊ានក្រាន់បែរប៉ុន្តែទស្សនៈពិភពលោករបស់កាសែតនោះបើតាមសម្ដីរបស់វិកេរីគឺថាកំណត់ត្រឹមតែម្ចាស់ហាងនៃទុននិយមនិងជាតិនិយមតែប៉ុណ្ណោះកាសែតនោះបាននិយាយជំរុញឲ្យជនជាតិខ្មែររកស៊ីធ្វើចំនួនដើម្បីកាត់ផ្ដាច់នៅរបបផ្ដាច់មុខរបស់ក្រុមជនជាតិដទៃហើយធ្វើដូច្នេះដើម្បីពង្រឹងទូនីតិខ្មែរក្នុងប្រទេសរបស់គេផ្ទាល់ទស្សនៈលទ្ធិជាតិនិយមនិងសម័យទំនើបនិយមនេះគឺត្រូវធ្វើឲ្យអ្នកដឹកនាំក្រុមនគរវត្តឲ្យអាចទទួលយកបាននូវការអំពាវនាវរបស់លទ្ធិហ្វាស៊ីសនិយមជប៉ុនឬក៏លទ្ធិដែលក្រោយមកថាញ់បានហៅថាសង្គមជាតិនិយមប៉ុន្តែមិនដូចផ្នែកដទៃទៀតនៃវរៈជនខ្មែរដែលលិចមុខលិចមាត់នាពេលនោះទេក្រុមរបស់ថាញ់គឺมันបានប្រឆាំងនឹងវៀតណាមបន្តិចណាស់ឡើយនៅក្នុងឆ្នាំ1938ថាញ់បានបង្កើតយុវសាលាដែលជាអង្គការយុវជនមួយផ្ដើមក្នុងគោលគំនិតដើម្បីធ្វើឲ្យមានទំនាក់ទំនងជាហេតុរៈភាពរវាងប្រជាជនទាំងពីរដែលធ្លាប់មានប្រពៃណីជាសត្រូវនៅគ្នានេះនៅក្នុងទសវត្សរ៍ឆ្នាំ1940ថាញ់ពេញចិត្តឲ្យមានការបង្រៀនភាសាវៀតណាមនៅសាលាដោយយល់ឃើញថាជាមធ្យោបាយមួយសម្រាប់នាំចូលមកក្នុងប្រទេសកម្ពុជានៅគំនិតសម័យទំនើបនិយមដែលបានដុះដាលឡើងនៅប្រទេសវៀតណាមជាមួយគ្នានឹងការជាប់រវល់មមាញឹកក្នុងការផ្ដួលរំលំរបបគ្រប់គ្រងរបស់បារាំងថាញ់និងមិត្តភ័ក្តិរបស់គាត់បានចាត់ទុកប្រទេសថៃថាជាប្រទេសជិតខាងដ៏គ្រោះថ្នាក់ដល់កម្ពុជាគឺមិនមែនវៀតណាមទេហើយបានបណ្ដាមយកខេត្តនៅភាគពាយ័ព្យនិងភាគខាងជើងនៃប្រទេសកម្ពុជាគឺខេត្តបាត់ដំបងសៀមរាបនិងស្ទឹងត្រែងក្នុងឆ្នាំ1794ហើយទើបតែមកដល់ឆ្នាំ1907ទេដែលមានសន្ធិសញ្ញាបារាំងថៃឲ្យថៃប្រគល់ខេត្តទាំងនោះមកឲ្យអាណាព្យាបាលបារាំងវិញនៅចុងសតវត្សទី19ថៃបានតែងតាំងចិនក្នុងស្រុកម្នាក់ឈ្មោះកែវជាចៅហ្វាយស្រុកសំរោងក្រោយមកខេត្តឧត្តរមានជ័យក្រោយពីការប្រគល់ទឹកដីមកកូនប្រុសរបស់កែវឈ្មោះលៀតបានធ្វើកសិដ្ឋានចិញ្ចឹមគោក្របីដ៏ធំមួយនៅទីនោះនេះគឺជារបរកម្រមានមួយនៅប្រទេសកម្ពុជានាសម័យនោះលៀតបានរៀបការនឹងនារីម្នាក់ឈ្មោះធឿបជាជនជាតិគួយនៅខេត្តកំពង់ធំភាគខាងជើងកូនស្រីរបស់គេទាំងពីរនាក់នេះឈ្មោះមួនកើតនៅឆ្នាំ1900ធំដឹងក្តីឡើងនៅលើកសិដ្ឋាននោះឯងជានារីមិនចេះអក្សរខ្វៀលតែគោអូនប្រុសចិញ្ចឹមរបស់នាងមួនឈ្មោះកៅតកជាជនកាត់ចិនបានរៀបការជាមួយនារីខ្មែរកាត់ចិនម្នាក់មកពីខេត្តសុរិន្ទដែលជាអតីតខេត្តខ្មែរនៅខាងភាគឦសានប្រទេសថៃកៅតកចូលសញ្ជាតិថៃ
មួននឹងតកដែលជាជនមានកំណើតសាសផ្សេងគ្នានោះក្រោយមកបានដើរតួនាទីយ៉ាងសំខាន់ក្នុងការតស៊ូប្រឆាំងនឹងអាណានិគមតកដែលคล้ายខ្លួនជាអ្នកជំនួយមួយនៅអំឡុងទសវត្សរ៍ឆ្នាំ1930នោះបានធ្វើការយ៉ាងជិតស្និទ្ធជាមួយនឹងថៃហើយក្រោយមកជាមួយនឹងសង្កត់ថាញ់ចំណែកឯមុនវិញបានប្រកាន់យកនៅជំហរឯករាជ្យជាងនេះដោយដែលយើងនឹងបានដឹងនៅក្នុងជំពូកបន្ទាប់ក៏នៅមានឥទ្ធិពលដតៃទៀតពីប្រទេសថៃផងដែរជាពិសេសគឺក្រោយពីរដ្ឋប្រហារឆ្នាំ1932ដែលនាំឲ្យមានការបង្កើតរបបប្រជាធិបតេយ្យអាស្រ័យសភានៅប្រទេសនោះមកប្រភពដំណឹងរបស់ពួកកុម្មុយនីសវៀតណាមបានលើកឡើងថាការរីកចម្រើននៃសតិគឺអារម្មណ៍របស់ខ្មែរប្រឆាំងនឹងបារាំងនៅភាគពាយ័ព្យដែលមិនខ្លាំងក្លានៅឡើយនោះគឺមិនបានអនុញ្ញាតដោយសារតែការខ្លាចថៃនិងការបង្កើតគូតនិងការបង្កើតការត្រួតត្រារបស់ថៃឡើងវិញនោះឡើយនៅក្នុងឆ្នាំ1933ប្រជាជនខេត្តបាត់ដំបងបានក្រោកឡើងប្រឆាំងនឹងការយកពន្ធដារក្នុងរយៈពេល5ខែដើមឆ្នាំនោះទាហាននិងប៉ូលីសបារាំងខាងផ្នែកបង្ក្រាបឧទាមកម្មបានប្រយុទ្ធអស់7លើកជាមួយនឹងពួកបះបោចលនាមួយដែលគួរឲ្យកត់សម្គាល់នោះគឺដឹកនាំដោយព្រះសង្ឃជឿនលឿន2អង្គគឺអាចារ្យមិត្តនិងអាចារ្យព្រីងក្នុងអំឡុងឆ្នាំ1933ដល់35អាចារ្យមៀតបានចូលរួមក្នុងនិកាយសាសនានៅប្រទេសសៀមហើយបានទទួលឥទ្ធិពលពីចលនាប្រជាធិបតេយ្យចម្រើនជឿនលឿននៅសម័យនោះនៅពេលដែលលោកនិមន្តមកកាន់ប្រទេសកម្ពុជាវិញដឹកជញ្ជូនអង្គនេះរួមជាមួយនឹងអាចារ្យព្រីងក៏អំពាវនាវឲ្យប្រជាជនធ្វើការតស៊ូដើម្បីកែតម្រង់ប្រជាធិបតេយ្យនៅក្នុងឱកាសបុណ្យកឋិនទានមួយគេបានរៀបចំធ្វើពិធីមីទីងមួយដើម្បីប្រឆាំងនឹងរបបគៀបសង្កត់និងកេងប្រវ័ញ្ចរបស់អាណានិគមបារាំងពិធីនោះឯងបានត្រូវបង្ក្រាបអាចារ្យមៀតក៏ត្រូវចាប់ខ្លួនហើយមិនយូរប៉ុន្មានអាចារ្យព្រីងក៏សុគតដោយជំងឺពុំមានផុសតាងជាឯកសារឯណាដែលបញ្ជាក់ថាចលនាទាំងនោះមានតាក់ទិននឹងបកកុម្មុយនីសឥណ្ឌូចិនឡើយប៉ុន្តែគំនិតចម្រើនជឿនលឿននៃចលនានោះបានបញ្ជាក់យ៉ាងច្បាស់ពីការទៀមទាធ្វើបដិវត្តនៅក្នុងកម្ពុជាក្នុងយុគសម័យថ្មីហើយគឺនៅក្នុងប្រទេសថៃនោះហើយដែលចលនាខ្មែរអិសរៈបានត្រូវបង្កើតឡើងនៅឆ្នាំ1940ប៉ុកខុនដែលយើងនឹងជួបគាត់នៅក្នុងជំពូកបន្ទាប់នេះនៅក្នុងរង្វង់ឆ្នាំ1939សង្កត់ថាញ់បាច់ឆឿននិងជនដទៃទៀតបានផ្ដើមធ្វើដំណើរទៅវត្តនានាហើយប្រាប់ព្រះសង្ឃពីការភ្ញាក់រលឹករបស់បញ្ញវន្តខ្មែរហើយទេសទានយ៉ាងប្រុងប្រយ័ត្នចំពោះការគ្រប់គ្រងរបស់បារាំងទៀតផងបើតាមជនម្នាក់នៅក្នុងក្រុមនោះគឺលោកប៊ុនច័ន្ទមលបានឲ្យដឹងថាអ្នកដែលធ្វើសកម្មភាពខ្លាំងជាងគេគឺឆឿនបាច់ឆឿនជាជនតែម្នាក់គត់ដែលដើរទៅកាន់កន្លែងជាច្រើនគឺច្រើនជាអ្នកដទៃដូច្នេះហើយបានជាគេស្គាល់គាត់ចំណាំមកគាត់យ៉ាងងាយហើយចូលចិត្តគាត់ជាអ្នកដទៃមានកន្លែងខ្លះដែលគាត់មិនអាចទៅបានប៉ុន្តែប្រជាជនបានមកនាំគាត់ទៅកាន់កន្លែងប្រជុំដែលគេបានណាត់គ្នារួចមកហើយដូចជាពេលនោះឯងសមាជិកម្នាក់របស់បកកុម្មុយនីសឥណ្ឌូចិន ICP គឺឈ្មោះហាច់ចឿនដែលបានត្រឡប់ពីកូសាំងស៊ីននៅឆ្នាំ1937ហើយមកបួសនៅខេត្តតាកែវបានចាក់សិក្ខាបទចេញពីវត្តនៅឆ្នាំ1939ហើយបានក្លាយជាប្រធានរបស់ ICP នាខេត្តស្វាយរៀងតាមមជ្ឈមបកនៅក្នុងឆ្នាំ1938បានរៀបរាប់ថា ICP នៅកម្ពុជាខ្សោយណាស់ហើយគេពុំបានលើពីសកម្មភាពអ្វីក្រោយក្រោយមកទៀតរបស់ចឿនឡើយអ្វីបើចឿនប្រកាសជាបានអានកាសែតមែនក៏ដោយតែគាត់ក៏ដូចជាពុំមានការតាក់ទងដល់ចិត្តស្និទ្ធណាមួយជាមួយក្រុមនគរវត្តឡើយទោះជាដូច្នោះក៏ដោយនៅវិទ្យាស្ថានពុទ្ធសាសនាសមាជិកម្នាក់ក្នុងចំណោមសមាជិកនានាក្នុងក្រុមសង្កត់ថាញ់ឈ្មោះអាចារ្យសុកដែលជាគ្រូបង្រៀនភាសាបាលីមកពីខេត្តកំពង់ស្ពឺនោះក្រោយមកគាត់បានចូលរួមចលនាកុម្មុយនីសនៅប្រទេសកម្ពុជាតាមពិតក្រោមរហស្សនាមថាទូសមុទ្រជាយថាហេតុគាត់ទៅជាថ្នាក់ដឹកនាំរបស់ចលនានេះ
មានសិស្សមួយរូបទៀតមកពីវិទ្យាស្ថានពុទ្ធសាសនានៅពេលនោះគាត់ឈ្មោះហ្វឹងលងជាខ្មែរក្រោមមកពីខេត្តត្រាវិញរឿងដែលបានធ្វើជាលេខាធិការរបស់សមាគមពុទ្ធសាសនាខ្មែរនៅកូសាំងស៊ីនពីឆ្នាំ1943មកនោះបានប្រឡងចេញពីវិទ្យាស្ថានពុទ្ធសាសនានៅក្រុងភ្នំពេញនៅក្នុងឆ្នាំ1945ក្រោយមកគាត់ធ្វើជាអធិការសាសនាបាលីនិងវត្តនានាខាងលិចដីស្ទន្ទោទន្លេមេគង្គនៅក្នុងឆ្នាំ1962គាត់បានត្រូវគេជ្រើសរើសឲ្យចូលក្នុងគណៈកម្មាធិការមជ្ឈិមនៃរណសិរ្សរំដោះជាតិពេលនោះគាត់ជាតំណាងនៅមណ្ឌលខ្មែរក្រហមក្នុងរដ្ឋសភាវៀតណាមហើយគាត់ធ្វើជាអនុប្រធានសភាផងដែរ